បាទសូមស្វាគមន៍លោកនាងសាជាថ្មីម្ដងទៀតបាទមកកាន់កម្មវិធីព័ត៌មានអាស៊ីអាគ្នេយ៍យប់នេះបាទសម្រាប់ព័ត៌មានជាបន្តទស្សនកិច្ចជនបាទសពព្រឹទ្ធមហាឧបាសិកាថោងអឹមដែលត្រូវជាម្ដាយបង្កើតរបស់អាយដាមជាថោយរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនត្រូវបានដង្ហែយកទៅបញ្ចុះក្រោមក្តីសោកសង្រេងនិងសោកស្ដាយចំពោះការបាត់បង់ដ៏ធំធេងនេះ សពព្រឹទ្ធមហាឧបាសិកាថោងអឹមមេដាបង្កើតអាយដាមជាថោយរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនត្រូវបានដង្ហែយកទៅបញ្ចុះហើយនៅព្រឹកថ្ងៃទី8ខែមិថុនានេះក្រោមក្តីសោកសង្រេងអាឡោះអាឡៃនិងសោកស្ដាយបំផុតចំពោះការបាត់បង់ម្ដាយបង្កើតម្ដាយក្មេកជីដូនបង្កើតជីដូនក្មេកនិងជីដូនទួតប្រកបដោយព្រំវិហារធម៌ពិធីដង្ហែសពព្រឹទ្ធមហាឧបាសិកាថោងអឹមត្រូវបានធ្វើឡើងយ៉ាងឧឡារិកនៅគេហដ្ឋានអាយដាមជ
ពិធីដង្ហែសពព្រឹទ្ធមហាបាសិកាថងអឹមយកទៅបញ្ចុះនាពេលនេះមានព្រះវត្តមានចូលរួមពីសម្ដេចឧត្តមចរិយាឆឹងប៊ុនឈាសមាជិកថេរសភាសង្ឃនិងជាអគ្គនាយករងពុទ្ធិកសិក្សាគណៈមហានិកាយរួមទាំងព្រះសង្ឃ86អង្គប្រជាពលរដ្ឋសិស្សានុសិស្សជាច្រើនរូប សពព្រឹទ្ធមហាបាសិកាថងអឹមត្រូវបានតម្កល់និងធ្វើបុណ្យទៅតាមប្រពៃណីទំនៀមទម្លាប់រយៈពេល5ថ្ងៃមកហើយគឺចាប់ពីថ្ងៃសៅរ៍ទី4ខែមិថុនាកន្លងទៅដោយមានការសូត្រមន្តនិងការគោរពវិញ្ញាណក្ខន្ធផងដែរនៅក្នុងវិយោគថាអានដោយអាយដាមហេងចន្ទធូនរដ្ឋលេខាធិការក្រសួងរាយនឹងធម្មពលបានឲ្យដឹងថាព្រឹទ្ធមហាបាសិកាថងអឹមជាបុគ្គលដ៏ប្រសើរនិងឧត្តមស័ក្តិសមជាមេដាគំរូជីដូនគំរូ សម្រាប់កូនកូននិងចៅចៅដែលបានប្រឹងប្រែងតស៊ូឲ្យកូនកូនបានទទួលការសិក្សាអប់រំខ្ពស់ជាឧត្តមប្រយោជន៍សម្រាប់ប្រទេសជាតិតាងនាមគ្រួសារសពព្រឹទ្ធមហាបាសិកាថងអឹមអាចឧត្តមជាថ្វាយរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូននិងលោកជំទាវមៀងចន្ទធីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅនិងចងចាំជានិច្ចចំពោះភ្ញៀវកិត្តិយសបងប្អូនប្រជាពលរដ្ឋដែលបានចូលរួមនៅក្នុងពិធីបុណ្យសពនិងពិធីដង្ហែសពម្ដាយបង្កើតរ
បាសិកាថងអឹមទៅកាន់សុគតិភពសូមជម្រាបថាសម្តេចព្រះសង្ឃនាយកគណៈមហានិកាយនៃព្រះរាជាណាចក្រកម្ពុជាកាលពីថ្ងៃ6មិថុនាកន្លងទៅបានផ្តល់គោរមងារជូនឧបាសិកាថងអឹមជាព្រឹទ្ធមហាបាសិកាជាកិច្ចបច្ឆាមរណៈដែលលោកខុតកាឡៃសម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានចេញសារចូលរួមរំលែកទុក្ខជូនចំពោះឯកឧត្តមជាថោយនិងលោកជំទាវព្រមទាំងក្រុមគ្រួសារដោយបានចាត់ទុកមរណភាពរបស់ព្រឹទ្ធមហាបាសិកាថងអឹមជាការបាត់បង់ដ៏ធំធេងនៅម្ដាយក្មេកជីដូនប្រកបដោយព្រំវិហារធម៌ជាទីគោរពស្រឡាញ់បំផុតព្រឹទ្ធមហាបាសិកាថងអឹមបានទទួលមរណភាពកាលពីវេលាម៉ោង 18:40 នាទីកាលពីថ្ងៃទី4មិថុនាកន្លងទៅក្នុងជន្មាយុ86ឆ្នាំដោយរោគាពាធ